ើខំបាត់ទូរស័ព្ទមិនដល់បាត់ lain ណាមើលអ៊ូចង់វាយគេវាយឯងបាទហើយសាំជួយមកវិញនេះពួកអាថតឲ្យមកថតអាហ្នឹងមួយប្រោះដល់វាគ្រប់លោកអាយុពីពិភពលោកអត់ឯងថតឯងថតអីថតអីថតអីម៉េចកាប់ចោលមិនបានកាត់ទេថតទៅចាំដល់លើយូដាក់ទៅអាយកាប់លោចោលអញលុកចោលចូលហើយស្មាបអាសនាមនិយាយទូរស័ព្ទដល់ម៉ោង2 10យប់ដល់ម៉ោង1យប់ព្រលឹមឡើងថាវាឈឺវីដេអូនេះគឺជាទុកជាឯកសារនៅពេលដែលយើងនៅពេលដែលយើងបញ្ចប់វគ្គយើងទុកជាឯកសារនៅពេលយើងបញ្ចប់វគ្គពីការសិក្សាទោះព្រៃនៅតំបន់ទឹកដីភ្នំត្រង់នេះបាទគឺយើងទុកមើលជុំនេះបាទវាលក្ខណៈវាជាអនុស្សាវរីយ៍មួយដែលយើងមិនអាចបំភ្លេចបានបាទចា៎ស្គាល់ហើយអាលីដាបាទជឺតបាទហាសនាមដឹងហាសនាមអីទេបាទមកគាត់បានសម្លៀកទូហ្គោមិនទេហើយណាងណាអត្រិយមិនងើបហាត់ប្រានអត្រិយមិនងើបហាត់ប្រានអានេះយើងចាយយើងយ៉ានិយាយឲ្យសុបាយសុបាយហ៎ឯងធីបាទយកឡើងសែតរហូតយកឡើងថ្ងៃសៅចេញយកឡើងសែតបរហើយនេះមិនលក់ងល់ដៃគូល្អល្អជក់បរិយពីនេះនេះមិនលក់ជួយអរេយកកម្រិតជូលូជី65 1សេកងណាអាលីសាយបានហើយពីមានខ្ញុំចាំនិយាយនិយាយមកហើយអូនាងកានណារ៉ែងកានកានអូភ្លេចញ៉ិនណាកាហាសនាមមនុស្សយន្តកាហាសនាមមនុស្សយន្តមនុស្សយន្តរត់3គីឡូដីមិនគឺក្បាលមកងាកហើយនឹងបងជាសេងខៃបាទបាញ់មកគេស្វាយទៅទៅហើយកានណាអើកានកានណាកានអូនេះបានមកជួបសំភារបងប្អូនយើងនេះគេចង់ជួបហ៎គេចង់ជួបចង់ជួបអានេះកានវិញតែគាត់លឿនចានវិញបាទនឹងបងប្អូនគិតបេះពីការងារមិនលៀងចាននឹងខាងក្រោយបាទបាញ់បងហើយជីកាតែមកធ្វើតាអំបាទទីឡានហើយបងរះបាទអេមឯងនៅក្រោយហ្នឹងណាបាទនេះអង្គរះបាទតែអេបងថតអីចាក់រៀមចាំចាំកាត់តបាត់រៀមបានចុះបាននេះបងនួនផលិតបាទបរិឆែបចាំខមួយនឹងបីរត្រីបាទគាត់មកដល់រះអត់ដល់ពេញទូលយកពេញពេញមួយបងយកពេញមួយបងមើលហើយយកមួយយកមួយបងបាយឆ្ងល់ហើយបីទៅមុខទេផ្សេងមិនវាមកតែទៀងខ្វះនឹងបាទមិនហ្នឹងតែសារតែរត់ពី5ទៀងវល់ខ្នឹងដូចដំញ៉ៃហ្នឹងបាទអានេះគេអាប្រុំនឹងវាកាយផ្សេងអាកាប់ផ្សេងទៅវិញទៀតហ្នឹងហើយតាមវាសួរបាក់ថេថាបាក់សត្វតៈរបស់ខ្នឹងហើយបរិសុខាប្រចាំខមួយបាទបងចាំភក្ត្រាបាទបាទបាទកាន់អីគេខ្ញុំសុខខ្ញុំមែនអូនេះបងលុនឆៃលៀងបាទបរិសុខាដែរបាទអរេឆ្ងំមុខមាត់ប៉ុណ្ណឹងមិននៅថាប្រឡងស្អីប្រេសស៊ីប្រេសស៊ីបើអីឆ្ងំមិនខាត់បាទអីមកជិះតាមនេះបរោះកាលសាំហើយរងខរងខអាជាមួយអាហ្នឹងឯងខ្ញុំໃຫយមួយមហាលេសអូខ្ញុំជាងដងជាងដងជាធ្វើខ្លួនថាខ្ញុំໃຫយមួយចុះអាដងឯងទីតដងដល់តាមយ៉ាងហ្នឹងឯងបែកនេះខឹងម៉ែខឹងម៉ែជីកតោប្រកឡានហេអត់មែនទេមិនមែនទេអត់មែនទេឥឡូវបាច់ខេចខេចបាច់ក្នុងកាហើយគិតមើលទូរស័ព្ទយើងធ្វើដណ្ដងតែទៅដូរទូរស័ព្ទទូរស័ព្ទតាំងមិនមានលេខខនតេមកលេខមកគេយកបានគេមកវិញមើលមើលតែគូដល់គេហោះហោះមិនអូចាប់អត់ហើយយើងដូរ
ប៉ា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 ប៉